ស្ដីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះដែរខ្ញុំមានវីដេអូមួយនិយាយអំពីការសរសេររូបមន្ត if ចឹង if គឺជារូបមន្តរកតាមលក្ខខណ្ឌចឹង syntax បើទៀត if logical test value is true value is false ចឹង logical test គឺជាលក្ខខណ្ឌដែលត្រូវកំណត់ចឹង value is true គឺជាទិន្នន័យពេលលក្ខខណ្ឌត្រឹមត្រូវចឹងនេះ value is true ចឹងជាលក្ខខណ្ឌដែលត្រឹមត្រូវមួយទៀត value is false គឺជាទិន្នន័យពេលលក្ខខណ្ឌខុស false លក្ខខណ្ឌដែលខុសចឹងយើងតាមដានមកមើលការអនុវត្តនៅរូបមន្ត X ទាំងអស់គ្នាអញ្ចឹងរូបមន្ត X នេះគឺខ្ញុំនិយាយអំពីការរកនិទេសអញ្ចឹងដើម្បីឲ្យយើងរកនិទេសបានទី1យើងត្រូវចុចសញ្ញាស្មើគឺសេ H បើកកញ្ចក់បន្តទៅទៀតយើងមើលនៅកន្លែងនេះវិជ្ជាភាពរបស់យើងគឺនៅអក្សរ E ហើយនៅលេខរៀងទី7ខាងនេះមិនមែនលេខរៀងមួយនេះទេគឺលេខខាងគេទាំងអស់នេះលេខ7អញ្ចឹងយើងសរសេរ E 7បន្ទាប់មកយើងដាក់សញ្ញាធំគឺស្មើនឹង8 comma double apostrophe អញ្ចឹងកន្លែងនេះយើងត្រូវដូចជាអក្សរខ្មែរយើងដាក់ល្អប៉ុន្តែអញ្ចឹងយើងអាចដាក់ apostrophe 2ហើយយើងចាំដាក់អក្សរខ្មែរតាមក្រោយបន្តមកទៀតយើងចុច H បើកកញ្ចក់7ធំឬស្មើនឹង 6.5 comma double apostrophe ចាកន្លែងនេះដែរខ្ញុំត្រូវដាក់អង្គូតែខ្ញុំច្រឡំសិនមើល if បើកកញ្ចក់7ធំវាស្មើ 5 ចឹង double apostrophe comma double apostrophe មួយទៀត double apostrophe ទៀតហើយយើងដាក់សញ្ញាបិទវងកញ្ចក់វិញ1 2 3អញ្ចឹងយើងបិទទៅ3ទេបន្តមកទៀតយើងកន្លែងនេះដោយសារតែយើងត្រូវដាក់អក្សរខ្មែរកន្លែងនេះខ្ញុំដាក់ថានេះហើយកន្លែងនេះខ្ញុំដាក់ថាមធ្យមយ៉ាងនេះខ្ញុំដាក់ថាបង្គោលហើយកន្លែងដែរគឺខ្ញុំដាក់ថាល្អមកទៀតយើងចុច enter អញ្ចឹងចុច enter អញ្ចឹងអ្វីដែលយើងបានកំណត់មិញគឺចាប់ពី 6.50 ឡើងទៅរហូតដល់ 7.99 គឺអង្គុលអញ្ចឹងហើយយើងដើម្បីឲ្យវាចេញទាំងអស់យើងដាក់សញ្ញាបូកណានៅក្នុងកន្លោននេះដាក់សញ្ញាបូកនៅខាងក្រោមខាងស្ដាំខាងក្រោមវាដល់មកទៀតយើងចុចមកឆ្វេងជាប់យើងអូសវាក្រោមយើងអូសវាក្រោមត្រឹមឧស្សាហ៍របស់យើងហើយយើងប្រឡែងអញ្ចឹងយើងវាយលក្ខខណ្ឌដែលយើងត្រូវកំណត់ណាគឺអ្នកដែលបានបន្ទុកវិជ្ជាភាព 8.81 ហ្នឹងហើយអ្នកដែលនៅក្រោម 5 គឺធ្លាក់យើង 3.7
3 15ហ្នឹងធ្លាក់ហើយនេះ799នេះបង្គួរនេះ92នេះបង្គួរ 6.92 បង្គួរដែរ 6.73 បង្គួរ 7.5 ក៏បង្គួរដែរ 7.88 ក៏បង្គួរដែរហើយនៅឡើងនេះបន្ទុកល្អ 8.65 ល្អអញ្ចឹងលក្ខខណ្ឌមកគឺត្រូវល្អណាព្រោះយើងកំណត់វាថាចាប់ពី 8 ឡើងទៅគឺល្អណាអញ្ចឹងល្អពី 8 ក្រោមដល់ 6.50 ហ្នឹងគឺបង្គួរដល់មកទៀតនៅកន្លែងនេះកន្លែងនេះដែរដល់ប្រសិនបើវាធំឬវាស្មើ 5 អញ្ចឹងមានន័យថាវាត្រឹម 6.49 មកដល់ត្រឹម 5 នេះគឺបន្ទុកវិទេសរបស់វានឹងគឺមធ្យមហើយបន្តមកទៀតគឺក្រោម 5 ហ្នឹងគឺធ្លាក់ខាងកន្លែងនេះគឺធ្លាក់នេះដាក់ខាងវាឲ្យធ្លាក់តែម្ដងអញ្ចឹងវីដេអូរបស់ខ្ញុំនិយាយអំពីការប្រើប្រាស់រូបមន្ត is ដើម្បីរកនិទេសសូមបញ្ចប់តែប៉ុណ្ណឹងអញ្ចឹងសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាមដានរហូតដល់ចប់ហើយកុំភ្លេចចុច Subscribe ហើយ Share ចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗអញ្ចឹងសូមអរគុណ